សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយបាទថ្ងៃនេះគឺខ្ញុំលើកយករឿងមួយដែលពិតជាល្អមើលមែនទែនវាមានចំណងជើងថា The Kid Who Would Be King ហើយរឿងនេះវាគឺនិយាយអំពីក្រុមក្មេងៗហើយក្រុមក្មេងនោះគាត់ធ្វើសង្គ្រាមជាមួយនឹងក្រុមបិសាចចិត្តអាក្រក់ជាច្រើនទៀតហើយពួកគេនឹងពិតជាមានការតស៊ូមែនទែនហើយមានលក្ខណៈពិសេសមួយទៀតតួឯករបស់យើងនោះគឺគាត់ជាស្ដេចតែម្ដងដែលត្រូវបានគេហៅថាស្ដេចដោយសារគាត់នឹងមានសមត្ថភាពក្នុងការដកដាវអញ្ចឹងអ្នកទាំងអស់ជាគាត់ជាចង់ដឹងហើយថាសាច់រឿងរបស់វាយ៉ាងណានោះដូច្នេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែខ្ញុំសង្ឃឹមថាអ្នកដែលមិនទាន់បាន Subscribe នឹងជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូដែលខ្ញុំបង្ហោះទៅផ្សេងៗទៀតជាច្រើនរឿងរបស់យើងចាប់ផ្ដើមឡើងដោយនិយាយអំពីស្ដេចមួយអង្គដែលគ្រប់គ្រងទឹកដីប្រទេសអង់គ្លេសហើយគាត់នឹងមានឈ្មោះថា Usa Pendragon ហើយគាត់នឹងដឹកនាំទឹកដីដែលមានសុភភមង្គលមានសេចក្តីសុខប៉ុន្តែនឹងថ្ងៃមួយនោះគឺគាត់ស្លាប់ដោយមិនមានអ្នកស្នងតំណែងពីគាត់ដូច្នេះហើយធ្វើឲ្យទឹកដីដែលគាត់គ្រប់គ្រងមានភាពរញ៉េរញ៉ៃធ្វើសង្គ្រាមជាមួយគ្នាទៅវិញទៅមកយីទៅមនុស្សវាយគ្នាអត់ឈប់អត់ឈរតែម្ដងហើយទឹកដីក៏គ្មានអ្នកណាដឹកនាំឲ្យពិតប្រាកដនោះដែរដូច្នេះហើយបានជា Wizard ដែលគាត់នឹងមានឈ្មោះថា Merlin នឹងបានបង្កើតដាវវេទមន្តមួយហើយដោតវាចូលទៅក្នុងថ្មហើយកំណត់ថាមានតែអ្នកដែលស័ក្តិសមតាក់ទងនឹងឬគ្រប់គ្រងតែប៉ុណ្ណោះទើបអាចដោតដាវនេះបានហើយដាវដ៏អស្ចារ្យនោះមានឈ្មោះថា Excalibur ថ្ងៃមួយក្មេងប្រុសម្នាក់ដែលមានឈ្មោះថា User នឹងគាត់បានដកដាវនឹងចេញរួចប៉ុន្តែតាមពិតទៅគាត់នឹងគឺមានខ្សែឈាមតាក់ទងនឹងស្ដេចដែលធ្លាប់បានគ្រប់គ្រងលើទឹកដីនេះកាលពីមុនមកហើយស្ដេចថ្មីរបស់យើងគឺជាមនុស្សដ៏ល្អមួយដោយសារគាត់នឹងបានធ្វើឲ្យសត្វទាំងអស់នឹងក្លាយទៅជាអ្នកមកសហការសាមគ្គីគ្នាដឹកនាំទឹកដីធ្វើឲ្យមានភាពស្មើភាពគ្នាទាំងអស់មនុស្សចេះគោរពគ្នាប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ខ្លាចជាងនេះទៅទៀតនោះគឺប្អូនស្រីរបស់គាត់ដែលបានប្រែក្លាយទៅជាមេធ្មប់បាទតែគាត់នឹងចង់គ្រប់គ្រងទឹកដីនេះដូច្នេះហើយដោយអស់ជំរឿសគាត់ក៏បានសម្រេចចិត្តសហការគ្នាជាមួយនឹង Wizard Merlin នឹងសម្រេចឲ្យប្អូនស្រីរបស់គាត់នឹងចូលទៅក្នុងដីវិញប៉ុន្តែមុននឹងចូលទៅក្នុងដីនាងក៏បានប្រាប់ថាបើកាលណាស្ដេចនឹងស្លាប់ហើយនាងនឹងត្រឡប់មកវិញដោយសារតែមនុស្សនឹងចាប់ផ្ដើមខឹងស្អប់គ្នាមើងងាយគ្នាចំណែនឈ្នានគ្នាទៀតអញ្ចឹងគឺជាឱកាសដែលធ្វើឲ្យបិសាចនាងនឹងមានសមត្ថភាពឡើងវិញដូច្នេះរឿងដែលខ្ញុំបានរៀបរាប់ខាងលើអំបាញ់មិញនេះគឺគ្រាន់តែជារឿងដែលស្ថិតនៅក្នុងសភៅរបស់កូនក្មេងតែប៉ុណ្ណោះតែអ្នកទាំងអស់នេះគិតថាវាអាចទៅជារឿងពិតឬទេដូច្នេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទឥឡូវនេះមកដល់តួឯករបស់យើងដែលគាត់នឹងមានឈ្មោះថា Alex គាត់មានអាយុ12ឆ្នាំហើយហើយគាត់នឹងបានចាប់ផ្ដើមរៀននៅក្នុងសាលាមួយនៅក្នុងទីក្រុងឡុងហើយគាត់មានមិត្តភក្តិរបស់គាត់ម្នាក់ដែលជាមិត្តភក្តិសំណប់ចិត្តរបស់គាត់នឹងមានឈ្មោះថា Better ឥឡូវនេះ Better កំពុងតែត្រូវបានជិះជាន់ដោយក្រុមក្មេងៗទំនើងនៅក្នុងសាលាដែលមានឈ្មោះថា Lance និង K ហើយ Alex នឹងគាត់មានទូចមែនប៉ុន្តែគាត់នៅតែហ៊ានជួយមិត្តភក្តិរបស់គាត់ជាមួយនឹងក្មេងពីរនាក់ដែលមានមាឌធំៗនោះហើយពួកគេនឹងក៏បានរុញច្រានគាត់ហើយប្រាប់គាត់ថាគឺពួកគេនឹងគឺជាអ្នកខ្លាំងជាងគេក្នុងសាលារៀននេះអាឡិកនឹងគាត់អត់បានព្រមចុះចាញ់ទេគាត់ក៏បានហក់មកវាយបុរសម្នាក់ដែលមានមាឌធំនោះរត់ដល់ដួលហើយក៏បានត្រូវនាយកសាលានឹងហៅចូលទៅក្នុងប៉ោះបាទប៉ុន្តែមិនមែនចូលទៅក្នុងប៉ោះប៉ូលីសទេគឺប៉ោះគេហៅថាយើងគិតជាភាសាខ្មែរយើងប្រូនឹងក្មេងៗភាគច្រើនដែលយើងធ្លាប់រៀននៅជំនាន់មុនៗនេះហ្នឹងណាបាទហើយគ្រូនឹងក៏បានដកបន្ទុកមកនៃថាធ្វើការដកបន្ទុកនឹងពីនៃដល់ពួកគេប៉ុន្តែក្មេងៗទំនើងពីអ្នកនោះអត់បានទុកឲ្យអាឡិកនឹងរួចខ្លួនទេលុះយប់មួយពួកគេទាំងពីរនឹងក៏បានដេញតាមវាប្រហារអាឡិកតែពួកគេទាំងពីរហ្នឹងហាក់ដូចជារត់លឿនមែនទែនអាឡិកយើងដូចមិនសូវជាធាត់ប៉ុន្មានទេប៉ុន្តែគាត់រត់យឺតមែនទែនដូចគាត់ស្ពីដុំថ្មរត់អញ្ចឹងហើយក៏បានឃើញការរឋានមួយគាត់ក៏បានចូលលាក់ខ្លួននៅទីនោះហើយក្មេងទំនើងនឹងតាមទៅតានទៀតបាទហើយធ្វើឲ្យអាឡិកគាត់មានការភ័យខ្លាចជាខ្លាំងរួចក៏គាត់នឹងបានដើរធ្លាក់ទៅខាងក្រោយទៅធ្លាក់ចំដុំពោកដីខ្សាច់នឹងហើយពួកគេទាំងពីរគិតថាអាចជួយកូនគេស្លាប់បាត់ហើយអញ្ចឹងពួកគេទាំងពីរនោះក៏បានរត់ទៅប៉ុន្តែចៃដន្យអ្វីអាឡិកមិនស្លាប់ទេបើគាត់តែធ្លាក់មកឬប្រហែលជាគាត់ធ្វើសន្លប់មើលទៅបាទហើយបើសិនជាខ្ញុំក៏ខ្ញុំធ្វើសន្លប់ដែរខ្ញុំអត់ហ៊ានឡើងតតាំងជាមួយគេមានធំធំបែបនេះទេបាទឥឡូវអាឡិកនឹងគាត់មកដល់កន្លែងហ្នឹងស្រាប់តែគាត់នឹងបានឃើញដាវមួយនៅជាប់ថ្មហើយគាត់មានការឆ្ងល់មែនទែនណាគេយកដាវយកមកដាក់បែបហ្នឹងបន្ទាប់មកគាត់ក៏បានទៅដកដាវនឹងចេញឈ្មោះហើយក៏បានយកដាវនឹងមកប្រាប់មិត្តភក្តិរបស់គាត់មួយទៀតហើយបន្ទាប់ពីដកដាវនោះរួចព័ត៌មាននឹងក៏បានទៅដល់បិសាចទៅជាប្អូនស្រីរបស់ម្ចាស់ដាវនឹងបានគាត់នឹងមានឈ្មោះថា Morgana កំពុងតែជាប់នៅក្នុងក្រោមដីមានរឹសរុំជាប់ពេញនឹងទាំងអស់ហើយនាងក៏បានប្រាប់គ្នាគ្នារបស់នាងដែលមានដូចជាដើមឈើរឹសពណ៌ខ្មៅខ្មៅនឹងឲ្យមកតាមដានគ្មីប្រម្នាក់នឹងពេល Alex យកដាវមកឲ្យមិត្តភក្តិរបស់គាត់ដែលមានឈ្មោះថា Blatter នឹងបានឃើញពួកគេទាំងពីរនឹងគិតថាដាវនោះដូចជានៅក្នុងសៀវភៅរឿងនិទានដែលគេបានរាយរាប់អញ្ចឹងហើយពួកគេអានសៀវភៅនឹងហើយពួកគេគិតថាប្រហែលជាដាវនេះគឺជាដាវពិតហើយអ្នកទាំងពីរនឹងក៏បាននាំគ្នាសើចដាក់គ្នាទៅវិញទៅមកព្រោះគិតថាវាជារឿងដែលឈួតឌីលីបែបនេះរួចហើយអាឡិកនឹងក៏បានសម្ដែងធ្វើជាស្ដេចហើយក៏បានសម្ដែងធ្វើជាពិធីតែងតាំងមិត្តភក្តិរបស់គាត់នឹងឲ្យមកធ្វើជាតបរបស់ខ្លួនឥឡូវបន្តព្រឹកឡើងនោះសាស្ត្រាចារ្យគ្មីប្រមនេះគាត់បានដើរចេញពីកន្លែងប្រវត្តិសាស្ត្រមួយដែលមានឈ្មោះថា Stonehenge ហើយគាត់នឹងបានដើរស្រាតបានថាដើរដូច model បែបនេះហើយក៏បានចូលទៅក្នុងហាងមួយ
រួចគាត់ក៏បានប្រើវេទមន្តរបស់គាត់នឹងធ្វើឲ្យបរិភពអ្នកនោះដោះអាឲ្យគាត់ហើយគាត់ក៏បានបន្លំខ្លួនមកចូលរៀនជាមួយនឹងអាឡិកដែរសាលារៀនជាមួយអាឡិកនឹងហើយពួកគេទាំងអស់គ្នានាំគ្នាសើចគាត់មែនទែនដោយសារតែការស្លៀកពាក់របស់គាត់មើលទៅហាក់ដូចជាមិនសមនឹងរាងសោះហើយអ្វីដែលគួរឲ្យល្អសើចជាងនេះទៀតនោះគឺគ្រប់ពេលដែលសិក្សាទាំងអស់បរិភពអ្នកនឹងគឺសម្លឹងមកមិត្តភ័ក្តិរបស់អាឡិកហើយនឹងអាឡិកដូចជាមនុស្សប្រុសស្រឡាញ់គ្នាអញ្ចឹងបានសម្លឹងរហូតដល់អាឡិកមានលក្ខណៈថាអៀនតែម្ដងហើយរហូតដល់ថ្ងៃមួយនឹងបរមអ្នកនឹងគាត់សម្លឹងមើលអាឡិកទៀតហើយតែគ្រូក៏បាននិយាយថាបន្តិចទៀតនឹងមានសូរគ្រាសដ៏ធំមួយនៅប្រហែលថ្ងៃប្រហែលជា4ថ្ងៃបន្តទៀតធ្វើឲ្យគាត់នឹងមានការភ្ញាក់ផ្អើលស្រែកលោឡាពេញថ្នាក់នឹងតែម្ដងរួចគាត់ក៏បានដើរចេញពីថ្នាក់នោះរហូតមកដល់ម៉ោងហូបបាយនឹងគាត់បានដើរចេញមកស្រែកលោឡាម្ដងទៀតធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងហើយរីឯអាឡិកនិងមិត្តភ័ក្តិរបស់គាត់នឹងមានការខ្មាស់អៀនរួចពួកគេទាំងពីរក៏បានរត់ហើយបរមអ្នកនោះក៏បាននិយាយតាក់ទងនឹងរឿងថាអាឡិកនឹងជាអ្នកដកដើរចេញមកហើយមានតែអាឡិកទេជាអ្នកដោះស្រាយបញ្ហាធំមួយដែលគាត់នឹងកំពុងតែរកមនុស្សឲ្យជួយដោះស្រាយអាឡិកបានបដិសេធថាគាត់មិនជួយនោះទេប៉ុន្តែរុះមកដល់យប់មួយនឹងអាឡិកដេកស្រាប់តែមានបិសាចមួយបានផុសចេញពីដីដែលបញ្ជាមកដោយ Morgana ឲ្យមកតាមយកដាវនេះឯងដូច្នេះពេលបិសាចនេះចេញម្ដងគ្មាននរណាអាចមើលឃើញឡើយកំឡុងពេលដែលបិសាចនេះចេញគឺមនុស្សទាំងអស់នឹងបាត់ខ្លួនហើយអ្នកដែលអាចមើលឃើញបិសាចនេះបានគឺមានតែអាឡិកហើយនឹងតបផ្សេងទៀតដែលអាឡិកជាអ្នកតែងតាំងដូច្នេះបានជាពេលអាឡិកទៅរកម្ដាយរបស់ខ្លួនដើម្បីឲ្យជួយម្ដាយរបស់អាឡិកបែរជាបាត់ខ្លួនបន្ទាប់មកបិសាចនោះក៏បានធ្វើការវាយប្រហារមកដល់អាឡិកចំពោះ Morgana នាងមិនអាចចេញមកបានទេអញ្ចឹងនាងបានដាក់បញ្ជាដៃស្ដាំដៃឆ្វេងរបស់នាងឲ្យមកដណ្ដើមដាវនេះបានតែប៉ុណ្ណោះប៉ុន្តែនាងអាចចេញបានពេញលេងគឺ4ថ្ងៃទៀតនៅពេលដែលសុគ្រីសនឹងពេញលេងទើបនាងអាចបញ្ចេញខ្លួនរបស់នាងឲ្យមនុស្សមើលឃើញហើយនាងធ្វើការវិប្រហារដណ្ដើមដាវនោះបានកំឡុងពេលនៃការវាយប្រហាររបស់ផងដែរអាឡិកនឹងគាត់ក៏បានមករកដាវរបស់គាត់ហើយធ្វើការវាយបកទៅវិញតបទៅលើបិសាចនោះប៉ុន្តែវាមិនឈ្នះឡើយសំនាងល្អវីសាតមឺលីននឹងបានមកទាន់រួចក៏បានវាយប្រហារសម្លាប់បិសាចនោះទៅប៉ុន្តែវីសាតមឺលីននឹងក៏មានការអស់កម្លាំងជាខ្លាំងដែរដោយសារគាត់នឹងចេញមកពេលដែលព្រះអាទិត្យលិចគាត់អាចចេញមកពេលនឹងបានទេរួចគាត់ក៏បានប្រាប់អាឡិកនឹងឲ្យទៅរកគាត់នឹងនៅកន្លែងលក់មាន់មួយរួចគាត់ក៏បានប្រែក្លាទៅជាសត្វទីទុយរួចគាត់ក៏បានហោះចេញទៅក្រៅបាត់ទៅឥឡូវព្រឹកឡើងនោះម្ដាយរបស់អេឡិកសាប់តែឃើញកូនរបស់ខ្លួនដេកកាន់ដាវដូច្នេះហើយគាត់ក៏បានហៅកូនរបស់គាត់មកពិភាក្សាគ្នាអេឡិកក៏បានយកសៀវភៅរឿងនោះមកឲ្យម្ដាយរបស់ខ្លួនមើលថារឿងទាំងអស់នេះគឺជាការពិតតែម្ដាយរបស់ខ្លួននឹងបែរជាគិតថាអេឡិកនឹងគិតខុសហើយវាគ្រាន់តែជាសៀវភៅដែលប៉ារបស់អេឡិកទិញឲ្យតែប៉ុណ្ណោះប្រហែលជាអេឡិកនឹងដឹកឪពុករបស់ខ្លួនពេកហើយតែអេឡិកនៅតែបដិសេធខ្លួនក៏បានកាន់ដាវនោះរត់ចេញមកខាងក្រៅផ្ទះដើម្បីទៅជួប Merlin ម្ដាយរបស់ខ្លួនក៏បានតាមដែរប៉ុន្តែតាមមិនទាន់ឥឡូវនេះអេឡិកបានមកជួប Merlinហើយដែល Merlin នឹងបានរាយរ៉ាប់រឿងទាំងអស់ប្រាប់ទៅដល់ Alex ក្នុងកំឡុងពេលនេះពួកបិសាចនោះចេញបានតែពេលយប់ទេប៉ុន្តែពេលដែលពួកគេចេញពេលវេលាគឺនឹងឈប់ដើរហើយគ្រុតមួយទាំងអស់នោះក៏បានបាត់ខ្លួនដូចគ្នាដែរប៉ុន្តែរហូតដល់ថ្ងៃទី4ថ្ងៃដែលសុគ្រីសពេញលេងនឹងបិសាចមេគេនឹងចេញមកដូចគ្នាដំបូង Alex គាត់បានបដិសេធមិនចង់ធ្វើរឿងអ្វីឡើយព្រោះគាត់គិតថាគាត់គ្រាន់តែជាក្មេងធម្មតាប៉ុណ្ណោះមិនអាចទៅធ្វើជាស្ដេចវាយសង្គ្រាមជាមួយនឹងបិសាចអ្វីបាននោះទេប៉ុន្តែ Merlin នឹងបានប្រែក្លាយទៅជាមនុស្សចាស់ហើយនឹងមនុស្សចាស់នោះតាមពិតគឺជារូបរាងដើមរបស់គាត់ទេហើយបាននាំ Alex នឹងចូលទៅកាន់ភពមួយផ្សេងទៀតហើយបានណែនាំប្រាប់ថាបើកាលណា Alex មិនព្រមដោះស្រាយបញ្ហានេះនោះទេបន្តិចទៀតគ្រប់មនុស្សអនលើផែនដីនឹងខ្លាយទៅជាអ្នកបម្រើទីសកលរបស់ Morgana នេះហើយបន្ទាប់ពីដឹងរីរួចអាឡិករបស់យើងក៏បានស្ម័គ្រចិត្តក្នុងការជួយ Merlin ដើម្បីដោះស្រាយបញ្ហានេះប៉ុន្តែគាត់មិនដឹងថាទ្វារចូលទៅកាន់នរោដើម្បីកំចាត់ Morgana នេះនៅទីណានោះឡើយភ្លាមនោះ Wizard Merlin បានប្រាប់ថាកាលណាអាឡិកគឺជាស្ដេចមានតែអាឡិកទេជាអ្នកកំណត់ផ្លូវចូលទៅកាន់នរោនោះបានបន្ទាប់មកអាឡិកនិងមិត្តភ័ក្តិរបស់ខ្លួនបាននាំគ្នាមកកាន់កន្លែង Construction កន្លែងដែលគាត់នឹងបានដកដាវនោះចេញដើម្បីទៅរកផ្លូវនៅទីនោះដែលនៅទីនោះនឹងគាត់បានគិតថាប្រហែលជាគាត់នឹងមានខ្សែស្រឡាយជាប់នឹងខ្សែឈាមស្ដេចនេះហើយបានជាគាត់នឹងអាចដកដាវនេះរួចដូច្នេះហើយពួកគេត្រូវតែរកឪពុករបស់ខ្លួននឹងឲ្យឃើញព្រោះឯឪពុកគាត់នឹងអាចគឺជាខ្សែស្រឡាយស្ដេចនេះឯងហើយម្ដាយរបស់អាឡិកនឹងបានប្រាប់អាឡិកថាឪពុករបស់អាឡិកនឹងទៅចាក់ចេញពីផ្ទះគឺដោយសារតែគាត់នឹងទៅវាយប្រហារជាមួយនឹងអសូរកាយរបស់គាត់ដូច្នេះសម្ដីនឹងបានធ្វើឲ្យអាឡិកនឹងគិតថាគាត់នឹងគឺមានខ្សែស្រឡាយជាប់ពាក់ព័ន្ធនឹងស្ដេចនឹងហើយមើលទៅបានជាគាត់នឹងអាចដកដាវនេះបានដូច្នេះហើយគាត់នឹងត្រូវតែរកឪពុករបស់គាត់ឲ្យឃើញតែភ្លាមនោះមេក្មេងទំនើនៅក្នុងសាលានឹងក៏បានលេចមុខចេញឡើងហើយពួកគេនឹងចង់បានដាវនោះបន្ទាប់មកអាឡិកនឹងឃើញរបៀបមួយដែលធ្វើឲ្យពួកគេនឹងគោរពអាឡិកធ្វើជាស្ដេចដោយបញ្ជាឲ្យពួកគេនឹងដកដាវនោះបើសិនជាដករួចដាវនោះជារបស់ពួកគេតែបើមិនមែនជាដករួចនោះទេពួកគេត្រូវតែគោរពអាឡិកហើយអាឡិកនឹងធ្វើឲ្យពួកគេនឹងទៅជាទាស់បន្ទាប់មកពួកគេដកអត់រួចអញ្ចឹងហើយអាឡិកក៏បានធ្វើឲ្យពួកគេខ្លាចទៅជាទាស់ទៅបន្ទាប់ពីខ្លាចទៅជាទាស់
បុរសម្នាក់នឹងគាត់បានយកដាវនឹងពីអាលិចហើយគាត់គិតថាគាត់បានដាវវាតមុននឹងចឹងទៅហើយស្រាប់តែមានបិសាចចេញពីដីមកទៀតហើយបុរសម្នាក់នោះញ័រផ្លោកតែម្ដងមិនដឹងថាធ្វើយ៉ាងណាទេបិសាចនោះក៏បានវាប្រហារដល់គាត់គាត់ក៏បានដួលទៅរួចហើយអាលិចនឹងក៏បានព្យាយាមជួយហើយពួកគេនឹងក៏រត់ចេញពីទីនោះឡើងជិះឡានពួកអីនៅក្នុងឡាននោះអត់មានអ្នកណាឡើយដោយសារតែពេលដែលបិសាចនឹងចេញគឺមនុស្សបាត់អស់ហើយដូច្នេះអ្នកដែលចេះបើកឡាននោះគឺជាខេយេនឹងឯងនិយាយទៅពួកគេនេះមានការភ័យខ្លាចជាខ្លាំងតែមិនដឹងធ្វើយ៉ាងម៉េចទេបើបិសាចនឹងដេញមិនឈប់បែបនេះដូច្នេះហើយខេយេនឹងគាត់ក៏បានសម្រេចចិត្តឡើងជិះឡានហើយបុកបិសាចនោះរហូតដល់ស្លាប់ដូច្នេះបន្ទាប់ពីបិសាច2 3ក្បាលនេះត្រូវបានសម្លាប់រួចអ្វីៗក៏ប្រែមកធម្មតាវិញព្រាមនោះសាប់តែមានយាយចំណាំអ្នកនៅក្នុងឡាននោះហើយពួកគេនឹងបានជិះលើយាយនោះហើយយាយគាត់ស្រែកយុគក្នុងឡាននោះគឺស្រែកទាំងអស់តែម្ដងបន្ទាប់មកពួកគេក៏បានចុះហើយមកផ្ទះរបស់Lance ហើយ Lance នឹងដំបូងឡើយគាត់អត់ចង់យល់ស្របថាជួយធ្វើទេព្រោះគាត់ពីអ្នកមេគមីដែលខ្លាំងជាងគេក្នុងសាលាអញ្ចឹងណាប៉ុន្តែ Alex នឹងបានបញ្ចុះបញ្ចោថាពួកគេឲ្យមានតែពួកគេប៉ុណ្ណោះដែលអាចជួយ Alex នឹងឲ្យទទួលជោគជ័យវាឈ្នះលើបិសាចនោះបើមិនដូច្នេះទេមនុស្សរស់នៅលើផែនដីនេះនឹងមិនបានសុខឡើយបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានសហការគ្នាហើយយល់ស្របធ្វើដំណើរទៅជាមួយ Alex ដើម្បីទៅរកឪពុករបស់ Alex ដែលនឹងប្រាប់ផ្លូវទៅរកបិសាចនោះឲ្យកម្ចាត់បិសាចនោះចេញព្រោះបើកាលណាចាំរហូតដល់បិសាចនោះឡើងមកធ្វើការវាយប្រហារដល់ពួកគេវាអាចធ្វើឲ្យប៉ះពាល់ដល់ទីក្រុងអញ្ចឹងគឺត្រូវតែវាយបិសាចនោះដល់កន្លែងរបស់វាតែម្ដងឥឡូវនេះ Wizard Merlin នឹងបាននាំពួកគេទៅរកឪពុករបស់ Alex ដែលស្ថិតនៅក្នុងក្រុងប្រជុំជនមួយដែលមានឈ្មោះថាទីងតេកែលបាទទីងតេកែលនឹងគឺជាទីក្រុងមួយដែលឪពុករបស់ Alex នោះនៅហើយពួកគេនឹងធ្វើដំណើរឆ្លងតាមអា Stonehenge បាទអញ្ចឹងគ្រប់ Stonehenge ទាំងអស់គឺជាផ្លូវសម្រាប់ធ្វើដំណើរអញ្ចឹងបានន័យថាពួកគេនឹងអាចកាត់បន្ថយការធ្វើដំណើរឆ្ងាយមុននឹងធ្វើដំណើរបន្តនោះ Merlin គាត់បានប្រាប់រាល់តបដែលជោគជ័យទាំងអស់នឹងគឺគាត់ត្រូវតែគោរពតាម4លក្ខខណ្ឌទី1នឹងឲ្យតម្លៃមនុស្សដែលខ្លួនស្រឡាញ់ទី2នឹងកុំប្រើពាក្យឆ្លើយទី3កុំក្រហកទី4នឹងត្រូវតែព្យាយាមដល់ទីបញ្ចប់ឥឡូវនេះដំណើរពួកគេធ្វើដំណើររាប់គីឡូម៉ែត្រទៀតដើម្បីទៅដល់កន្លែងកំណត់របស់ពួកគេប៉ុន្តែក្នុងដំណើរនោះផងដែរ Wizard Merlin នឹងបានប្រើសមត្ថភាពរបស់គាត់នឹងបំផ្លែងដាវមួយឲ្យទៅជាដាវ4ហើយក្នុងកំឡុងពេលនោះផងដែរ Bender ក៏លួចថតដែរដើម្បីលួចគ្រៀនតាម Merlin នឹងក៏បានសម្រេចចិត្តឲ្យពួកគេនឹងហាត់ដាវបន្តិចសិនដោយគាត់នឹងបានបញ្ជាដើមឈើនឹងឲ្យមានចលនាហើយមានសមត្ថភាពក្នុងការបង្រៀនពួកគេនឹងឲ្យចេះហាត់ដាវប៉ុន្តែក្នុងកំឡុងពេលនោះផងដែរ Morgana នឹងក៏បានបញ្ជាឲ្យគ្នារបស់ខ្លួននឹងធ្វើការវាយប្រហារមកលើក្រុមគ្មីនៗនោះផងដែរដែលបានបញ្ជូនថាមពលបិសាចរបស់នាងនឹងឲ្យមកជាប់នៅក្នុងដើមឈើនោះឲ្យធ្វើការវាយប្រហារដល់ពួកគេក្នុងកំឡុងពេលនោះផងដែរនឹង Lan នឹងបែរឆ្លៀតឱកាសដណ្ដើមយកដាវនោះទៅវិញអត់ព្រមជួយ Alex ឡើយព្រោះគិតថាបើកាលណាខ្លួនបានដាវនេះខ្លួននឹងខ្លាចទៅជាស្ដេចដូច្នេះបរមម្នាក់នេះគាត់លោភលន់មែនទែនតែបន្ទាប់ពីដណ្ដើមរួចវាមិនមែនជាជោគជ័យនោះទេបិសាចនោះក៏បានចាប់ខ្លួនរបស់ពួកគេទាំងអស់បានតែម្ដងប៉ុន្តែ Alex បានស្រែកហៅ Merlin ហើយ Merlin ក៏បានមកជួយទាន់ Merlin នឹងក៏គាត់បានប្រើយុទ្ធសិលរបស់គាត់នឹងជួយពួកគេប៉ុន្តែគឺគាត់អស់កម្លាំងខ្លាំងពេកដូច្នេះគាត់ក៏បានប្រែកាឡាឲ្យហោះចេញទៅឲ្យពួកគេនឹងបន្តដំណើរទៅមុខទៀតដោយខ្លួនឯងគាត់អាចមានធម៌ពលដូចដើមវិញបានលុះតែថ្ងៃរះម្ដងទៀតដូច្នេះហើយពួកគេក៏បន្តដំណើរទៅហើយក្នុងកំឡុងពេលបន្តដំណើរនោះពួកគេក៏បានដើរដល់ក្នុងទឹកមួយហើយពួកគេនឹងក៏បានទម្លាក់កំហុសឲ្យគ្នាទៅវិញទៅមកជាពិសេសនឹង Lance Lance នឹងបាននិយាយថា Alex នឹងមិនស័ក្តិសមជាស្ដេចនោះទេព្រោះ Alex នឹងខ្សោយប៉ុន្តែ Alex នឹងក៏បានតបទៅវិញដោយនិយាយថាមិនមែនសំខាន់ឬខ្លាំងឬខ្សោយនោះទេសំខាន់លើទឹកចិត្តរបស់យើងនេះឯងហើយ Lance នឹងគាត់គឺជាមនុស្សចូលចិត្តជិះជាន់គេដោយសារតែគាត់នឹងខ្លាចគេជិះជាន់គាត់វិញដូច្នេះគាត់ព្យាយាមធ្វើយ៉ាងណាឲ្យគាត់នឹងខ្លាំងជាងគេរួចហើយពួកគេទាំងពីរក៏បានធ្វើការវាយប្រហារគ្នាយ៉ាងខ្លាំងក្លាតែចៃដន្យអ្វី Lance បាទដាវរបស់ Lance នឹងគឺបានបាក់ដោយសារតែគាត់នឹងបានក្បត់នៅគោលដាវទាំង4បើនិយាយថាគោលចំណុចទាំង4ដែលគាត់នឹងត្រូវគោរពនោះគឺគាត់នឹងមិនស្មោះត្រង់បន្ទាប់ពីបាក់ដាវរួចពីអ្នកមិត្តភ័ក្តិក្មេងទំនើងនោះក៏បានសម្រេចចិត្តចាក់ចេញពីពួកគេប៉ុន្តែ Alex នឹងក៏បានស្រែកសុំជំនួយរបស់ទេពធីតានៃបឹងហើយស្រែកប្រាប់ថាបើកាលណាLance និង KJ នឹងសាកសមជាអ្នកប្រយុទ្ធជាមួយគាត់សូមប្រគល់ដាវឲ្យមកពួកគាត់វិញភ្លាមនោះទេពធីតានៃបឹងក៏បានប្រគល់ដាវឲ្យពួកគេវិញហើយអ្នកទាំង4អ្នកនឹងក៏សហការគ្នាម្ដងទៀតដូច្នេះហើយបានន័យថាក្នុងកំឡុងពេលពិបាកយើងជាមិត្តភក្តិគួរតែសហការគ្នាកុំកុហកគ្នាកុំមើងងាយគ្នាកុំជេរគ្នាដូច្នេះអ្វីៗនឹងជោគជ័យបន្ទាប់មកពួកគេក៏បន្តដំណើរមកខាងមុខទៀតហើយក៏បានជួបនឹងស្ត្រីនឹងក្រុមក្មេងមួយក្រុមដែលបានមកជួយពួកគេហើយបេតើបុរសកំមាប់របស់យើងនឹងអស់កម្លាំងបាទអស់កម្លាំងមែនទែនដើរមួយថ្ងៃហើយដូច្នេះបានពួកគេជួយគាត់ក៏សប្បាយចិត្តប៉ុន្តែដើរជិះសេះបានមកសពទុះស្រាប់តែដល់ពេលថ្ងៃលិចដូច្នេះហើយក្រុមមនុស្សទាំងអស់នោះនឹងបាត់ខ្លួនអញ្ចឹងនៅសល់តែ4នាក់នោះទេបន្ទាប់មកក្រុមបិសាចរបស់ Morgana នឹងបានចេញមកធ្វើការវាយប្រហារដល់ពួកគេហើយអ្នកអ្នកនោះនិស័យធ្វើមិនទៅអត់មានអ្នកចេះជិះសេះទេពួកគេចេះតែធ្វើចុះធ្វើឡើងបន្ទាប់មកពួកគេអាចបញ្ជាសេះបានដល់ជោគជ័យប៉ុន្តែក្រុមបិសាចនោះតែបន្តដេញហើយពួកគេក៏បានជិះចូលក្នុងព្រៃពេលមកដល់ក្នុងព្រៃក៏មានការវាយប្រហារគ្នាជាច្រើនកន្លែងផងដែរប៉ុន្តែដោយការសហការគ្នាពួកគេក៏ទទួលបានជោគជ័យលើក្រុមបិសាចនោះ
ប៉ុន្តែមិនងាយឈ្នះទេដោយសារបិសាចនឹងមានលក្ខណៈច្រើនពេកដូច្នេះហើយមកដល់ជ្រោះមួយអាឡិចនឹងក៏បានសម្រេចចិត្តហោះចុះពីលើជ្រោះនោះបន្ទាប់មកពួកក្មេងៗខាងក្រោយនឹងក៏បានសម្រេចចិត្តហោះចុះដូចគ្នាប៉ុន្តែវាមិនមែនហោះស្លាប់ទេបាទហោះទៅមានកន្លែងលាក់ខ្លួនមួយផ្សេងទៀតបន្ទាប់មកក្រុមសេះបិសាចទាំងអស់នោះក៏បានជិះមកបុកគ្នាហើយធ្លាក់ចូលទៅក្នុងទឹកស្លាប់ទាំងអស់ទៅដូច្នេះកន្លែងនេះពួកគេទទួលបានជោគជ័យម្ដងទៀតហើយលុះព្រឹកឡើងអាឡិចក៏បានដើរមកម្នាក់ឯងហើយមករកឪពុករបស់ខ្លួនប៉ុន្តែមិនបានជួបឡើយបែរជាជួបប្អូនសេះរបស់ឪពុកខ្លួនទៅវិញគាត់ក៏បានរាយរ៉ាប់រឿងពិតទាំងអស់ប្រាប់អាឡិចតាមពិតទៅឪពុករបស់អាឡិចនឹងមិនមែនជាមនុស្សល្អនោះទេគាត់គឺជាជនប្រមឹកហើយធ្វើការផឹកជារៀងរាល់ថ្ងៃហើយម្ដាយរបស់អាឡិចនឹងបាននាំអាឡិចមកជួបគាត់តាំងពីក្មេងដែរប៉ុន្តែឪពុករបស់អាឡិចនឹងអត់ព្រមកែខ្លួនសោះអញ្ចឹងហើយបានជាម្ដាយរបស់អាឡិចប្រាប់អាឡិចថាឪពុករបស់អាឡិចនឹងកំពុងតែវាប្រហារជាមួយនឹងអសូរកាយរបស់គាត់គឺជាខ្លួនគាត់នោះឯងដូច្នេះបន្ទាប់ពីដឹងរឿងនេះរួចអាឡិចដឹងថាគាត់នឹងគ្មានខ្សែស្រឡាយជាប់នឹងស្ដាច់អ្វីនោះទេតាមពិតឪពុករបស់គាត់គឺជាជនអត់ប្រយោជន៍ប៉ុណ្ណោះមានតែម្ដាយរបស់គាត់តែប៉ុណ្ណោះដែលបានមើលថែរក្សាគាត់ជារៀងរាល់ថ្ងៃមកនេះបន្ទាប់ពីលឺរឿងនេះរួចអាឡិចមានការបាក់ទឹកចិត្តជាខ្លាំងបន្ទាប់មកមិត្តភក្តិរបស់គាត់ឈ្មោះបេតឌឺននឹងបានមកធ្វើការបង្ហាញម៉ាជីកមួយដល់គាត់នឹងដែលធ្វើឲ្យពីកាក់មួយលោកដល់កាក់3 4 5 6ទៀតអញ្ចឹងណាបន្ទាប់មកអាឡិចនឹងគាត់បានឃើញថាអូហេតុអីបានជាបេដឺនឹងអាចធ្វើអញ្ចឹងបានបេដឺក៏បានប្រាប់ថាយើងត្រូវតែមានការតស៊ូព្យាយាមទើបយើងអាចធ្វើអ្វីបានជោគជ័យដូច្នេះហើយនឹងអាការដែលគាត់អាចធ្វើឲ្យកាក់នឹងអាចមានច្រើនកាក់បាននោះដោយសារតែគាត់ព្យាយាមយូរហើយមានគេមើលងាយផងមានអីផងតែគាត់នៅតែព្យាយាមធ្វើឥឡូវគាត់ទទួលបានជោគជ័យហើយដូច្នេះហើយអ្វីដែលអាឡិចឯងត្រូវតែធ្វើនៅពេលនេះគឺត្រូវតែព្យាយាមតស៊ូជាមួយគ្នាដើម្បីដោះស្រាយបញ្ហានេះភ្លាមនោះវីសាត Merlin ក៏បានលេចខ្លួនចេញមកហើយប្រាប់ថាមិនចាំបាច់តែយើងនឹងមានខ្សែស្រឡាយជាស្ដេចទេសំខាន់ឲ្យតែយើងនឹងមានគំនិតជាអ្នកដឹកនាំចេះជួយគេចេះស្រឡាញ់គ្នាចេះគ្រប់គ្រងអ្វីៗគ្រប់យ៉ាងដោះស្រាយបញ្ហាជុំគ្នាសហការគ្នានេះហើយគឺជាគុណតម្លៃនៃមេដឹកនាំបន្ទាប់ពីមានការលើកទឹកចិត្តពីអ្នកជុំវិញខ្លួនអាឡិចនឹងក៏គាត់បានភ្ញាក់ខ្លួនរួចហើយគាត់ក៏បានឃើញដាវដាវនឹងមានប្រាប់ទីតាំងកន្លែងដែលអនុញ្ញាតឲ្យពួកគេនឹងចូលទៅវាយប្រហារមូការ៉ាននឹងបានបន្ទាប់មកពួកគេក៏បានទៅនាំគ្នាយកសេះហើយបេដឺនឹងបានយកកាក់គាត់ទៅលេងហ្គេមបើគាត់ចូលលេងហ្គេមហើយគាត់ធ្វើឲ្យកាក់នឹងមកច្រើនអញ្ចឹងទៅគាត់ក៏យកទៅទិញគ្រឿងសម្រាប់ពាក់យុទ្ធគ្រឿងសម្រាប់តបទាហានអញ្ចឹងទៅរួចហើយពួកគេក៏បានបន្តដំណើរមកកន្លែងឆ្លងទីតាំងអាកន្លែងមកពីត្រេតហ្នឹងរួចពួកគេក៏បានមកដល់កន្លែងហ្នឹងភ្លាមបន្ទាប់ពីធ្វើដំណើរតាមផែនទីដែលគាត់បានមើលឃើញហ្នឹងឥឡូវគាត់មកដល់កន្លែងនោះហើយរួចគាត់ក៏បានយកដាវហ្នឹងចាក់ពេលចាក់ចូលទៅលើអីហ្នឹងទៅវាក៏បានឲ្យបង្ហាញផ្លូវមួយគឺផ្លូវចូលទៅខាងក្រោមហើយពេលចូលទៅខាងក្រោមហ្នឹងដាវហ្នឹងក៏បានប្រាប់ថាទ្វារណាដែលគួរចូលបន្ទាប់មកពួកគេក៏បានចូលទៅក្នុងទ្វារមួយនោះវាដែលមានមែកឈើនិងឬសឈើរុំជុំវិញនោះបន្ទាប់មកបិសាចនោះក៏បានបញ្ចេញឬសឈើហ្នឹងវាប្រហារដល់ពួកគេចាប់ខ្លួនពួកគេបានទាំងអស់លើកលែងតែអាឡិចបាទអញ្ចឹងអាឡិចនឹងគាត់ក៏បានចេញតាមដើម្បីវាយប្រហារដោះលែងគ្នាគ្នារបស់ខ្លួននៅកន្លែងវាយប្រហារនោះបិសាចស្រីរបស់យើងនឹងក៏បានបង្ហាញខ្លួនដែរដំបូងយើងស្អាតបាទប៉ុន្តែបន្ទាប់ពីនាងបានប្រែកលាទៅជាបិសាចមែនទែនទៅនាងពិតជាអាក្រក់មែនទែននាងនឹងបានមើងងាយមើលថោកដល់ឲ្យអាឡិចដើម្បីឲ្យអាឡិចបាក់ទឹកចិត្តប៉ុន្តែអាឡិចអត់បាក់ទឹកចិត្តទេខ្លួននៅតែព្យាយាមតស៊ូជាមួយនាងហើយជាចុងក្រោយនោះអាឡិចបានប្រើល្បិចដោយថានឹងប្រគល់ដាវនឹងទៅឲ្យនាងប៉ុន្តែពេលនាងមកដណ្ដើមដាវនោះអាឡិចបានចាក់នាងមួយដាវបណ្ដាលឲ្យនាងនឹងដួលទៅលើដីទៅបណ្ដាលឲ្យរងភ្នំនោះធ្លាក់បាក់ថ្មកិនពេញនឹងទាំងអស់ពួកគេក៏បានធ្លាក់ចុះមកដូចគ្នាគ្នារបស់អាឡិចនឹងបន្ទាប់មកពួកគេក៏បានរត់ចេញពីរងភ្នំនោះហើយបានចាត់ទុកថានេះគឺជាជោគជ័យរបស់ពួកគេហើយហើយមិត្តភ័ក្ដិរបស់អាឡិចទាំងអស់បានចាត់ទុកអាឡិចថាគឺជាស្ដេចហើយនៅពេលនេះបន្ទាប់មកអាឡិចក៏បានបោះដាវនោះទៅឲ្យទេពធីតានៃបឹងវិញរួចពួកគេក៏បន្តដំណើរមកផ្ទះពេលមកដល់ផ្ទះភ្លាមអាឡិចអត់បានទៅរកម្ដាយរបស់ខ្លួននេះបែរជាសង្ងំដេកប៉ុន្តែលុះព្រឹកឡើងសាប់តែឃើញថាឫសឈើបៃសាញនៅតែមានជីវិតអត់ដែរហើយ Wizard Merlin នឹងក៏បានហោះមកសួរថាមូលហេតុអ្វីបន្ទាប់មកអាឡិចនឹងឃើញថាមូលហេតុដែលធ្វើឲ្យខ្លួននឹងសម្លាប់បៃសាញនោះមិនជោគជ័យគឺដោយសារតែគាត់នឹងមិនគោរពតាមគោលការណ៍ទាំង4ទាំងគោលការណ៍មួយដែលគាត់អត់គោរពនឹងគឺគាត់នឹងមិនឲ្យតម្លៃមនុស្សដែលគាត់ស្រឡាញ់បានន័យថាគាត់នឹងមិនឲ្យតម្លៃដល់ម្ដាយរបស់គាត់ដូច្នេះហើយពេលតែគាត់មកដល់ផ្ទះនឹងគាត់គួរតែរាយរាប់ប្រាប់ម្ដាយរបស់ខ្លួនទាំងអស់ព្រោះអីម្ដាយរបស់ខ្លួននឹងគឺជាអ្នកដែលខ្លួននឹងគួរតែលើកដំកើបន្ទាប់មកអាឡិចក៏បានសម្រេចចិត្តទៅនិយាយជាមួយម្ដាយនៅរឿងអ្វីទាំងអស់ដែលខ្លួនបានជួបប្រទះហើយដើម្បីឲ្យម្ដាយរបស់ខ្លួននឹងកាន់តែជឿអាឡិចក៏បានបើកទឹកនឹងបើកទឹកនៅក្នុងអាងបាទរួចហើយខ្លួននឹងក៏បានស្នើសុំដាវពី Lady of Lake បានន័យថាទេពធីតានៃបឹងបន្ទាប់មកទេពធីតានឹងបានលូកដៃចេញមកហើយបង្ហាញដាវមកឲ្យអាឡិចវិញព្រោះអាឡិចពេលដែលឈ្នះបិសាញនឹងអាឡិចបានបោះដាវនឹងទៅឲ្យ Lady of Lake វិញហើយអញ្ចឹងឥឡូវគាត់ត្រូវការដាវនឹងមកវិញបន្ទាប់ចំពោះម្ដាយរបស់អាឡិចវិញមានការភ្ញាក់ផ្អើលមែនទែនព្រោះគាត់មិនដែលឃើញអ្វីបែបនេះទេបន្ទាប់ពីនោះរួចអាឡិចនឹងបានបបួល Merlin និងមិត្តភក្តិរបស់ខ្លួននឹងមកសាលាហើយមកសាលានឹង Merlin នឹង
វិសាទម៉ាលីនរបស់យើងនឹងក៏គាត់នឹងបានប្រើសមត្ថភាពសន្តំរបស់គាត់ទៅលើអ្នកគ្រូអ្នកគ្រូនឹងក៏បានហៅសិស្សទាំងអស់មកជុំគ្នារួចហើយក៏បាននិយាយរាយរាប់តាក់ទងនឹងបញ្ហាដែលពួកគេកំពុងជួបប្រទះនោះដូច្នេះពួកគេត្រូវការតបបន្ទាប់មកអ្នកម្នាក់ក៏បានស្ម័គ្រចិត្តក្នុងការជួយទៅដល់អាឡិចដោយសារតែអាឡិចបាននិយាយថាក្នុងគ្រាអាសន្នបែបនេះអ្វីដែលពួកយើងគួរតែធ្វើគឺជាការសហការគ្នាបន្ទាប់មកម្នាក់ៗក៏បានពាក់ខោអាវជាទីហានបានន័យថាទីហានសម្រាប់ប្រយុទ្ធជាមួយនឹងបិសាចហើយក៏ត្រូវបានតែងតាំងដោយអាឡិចដូច្នេះបើអត់តែងតាំងទេពួកគាត់អាចមើលឃើញបិសាចនោះទេដូច្នេះហើយពួកគេត្រូវបានតែងតាំងជាតបរបស់អាឡិចទាំងអស់បន្ទាប់មកសិស្សទាំងអស់នឹងបានរៀបចំអាវុធនិងរៀបចំអន្តៈជាច្រើនដូចជាមានឡានមានអ្វីផ្សេងៗដើម្បីវាប្រហារទៅលើបិសាចនោះឥឡូវនេះដល់ពេលដែលបិសាចចេញហើយដែលជាពេលសូគ្រីសដ៏ធំមួយដូច្នេះហើយមនុស្សដែលមិនមែនជាតបទាំងអស់នឹងត្រូវបានបាត់ខ្លួនឥឡូវនេះអ្នកដែលជាតបទាំងអស់ដែលកំពុងតែរងចាំនៅក្នុងសាលានេះបានកើបចាំពួនវាប្រហារទៅលើក្រុមបិសាចនោះឥឡូវដល់ពេលដែលក្រុមបិសាចនឹងងើបចេញពីដីមករាប់រយនាក់ហើយដែលធ្វើឲ្យពួកគេនេះមានការភ័យខ្លាចប៉ុន្តែពួកគេមិនបានបោះបង់ចោលឡើយពួកគេនៅតែតស៊ូឥឡូវនេះអន្តៈផ្នែកដំបូងនោះគឺដឹកនាំដោយខេយេបានយើងបាននាំគ្នាបុកឡានយកឡាននឹងបុកដល់បិសាចនោះកំទេចពួកគេចោលបន្ទាប់មកបន្ទាប់ពីកំទេចនោះពួកគេក៏បានធ្វើឲ្យមានការបុកឡានគ្នាដូច្នេះឲ្យបានបន្តទៀតបានបបិសាចនោះក៏បានចូលទៅក្នុងសាលាពេលចូលទៅដល់ក្នុងសាលាពួកគេក៏បានប្រើអន្ទាក់នឹងទាញជើងឲ្យពួកបិសាចនឹងដួលផ្កាប់មុខរលាយទាំងអស់គ្នាប៉ុន្តែមិនទាន់ចប់ទេពួកបិសាចនោះក៏បន្តចូលមកកន្លែងចុងក្រោយមួយទៀតបន្ទាប់មកពួកមេគ្វីនក៏បានប្រើអន្ទាក់ពីរប្រហារទៅលើបិសាចនោះប៉ុន្តែមើលទៅហាក់ដូចជាមិនវាឈ្នះឡើយដូច្នេះហើយមើលលៀនក៏សម្រេចចិត្តឲ្យពួកមេគ្វីនទាំងអស់ឡើងទៅលើដំបូលតែនៅលើដំបូលនឹងវីសាតមើលលៀនបានប្រាប់ពួកគេធ្វើយ៉ាងណាឲ្យបិសាចនឹងមកចំអាកន្លែងដែលគាត់នឹងបញ្ជូនបិសាចនៅខាងក្រោមដីវិញអញ្ចឹងមឺលីននឹងគាត់ចេះបង្កើតផលតលឆ្លងភពដូចគ្នាឥឡូវនេះបិសាចនេះបានចេញបង្ហាញខ្លួនឲ្យមឺលីនឃើញហើយហើយនាងក៏បានប្រាប់ថាដាវនោះគឺតែជារបស់នាងនាងទើបស័ក្តិសមជាអ្នកគ្រប់គ្រងផែនដីនេះប៉ុន្តែវីសាតមឺលីនបាននិយាយថាគ្មានតែក្មេងៗទេជាមនុស្សចំនួនក្រោយដែលអាចដឹកនាំផែនដីនេះឲ្យមានភាពរីកចម្រើនព្រោះពួកគេជាទំពាំងស្នងឫស្សីពួកយើងនេះចាស់ហើយយើងគួរតែនៅរបៀបពួកយើងចុះប៉ុន្តែបិសាចមូកាណានេះគាត់បានបដិសេធរួចហើយគាត់ក៏បានប្រែកាឡាទៅជាបិសាចយក្សយ៉ាងធំមួយចាប់ផ្ដើមបើកការវាប្រហារមកលើក្រុមក្មេងៗដូច្នេះឲ្យតែមានការសហការគ្នាក្រុមក្មេងៗទាំងអស់បានធ្វើការវាប្រហារឈ្នះទៅលើបិសាចនោះបានន័យថាធ្វើការចងបិសាចនោះឲ្យចំកន្លែងសំខាន់នេះកន្លែងដែលបញ្ជូននាងទៅកាន់ក្រោមដីវិញប៉ុន្តែនាងក៏ត្រូវបានជាប់ខ្សែនៅនឹងកមិនអាចព្រោះភ្លើងបានដូច្នេះហើយនាងក៏មិនអាចផ្លុំភ្លើងដោយយល់បានដូចគ្នាប៉ុន្តែចៃដន់អ្វីមឺលីននឹងគាត់បែរជាហោះទៅចំមុខបិសាចនោះទៅបិសាចនឹងផ្លុំឲ្យឆេះឬហើយគាត់ក៏បានអស់កម្លាំងដូច្នេះគាត់គ្មានសមត្ថភាពក្នុងការបង្កើតផលថលបញ្ជូនបិសាចនោះក្រោមដីវិញបានឡើយប៉ុន្តែអាឡិចក៏បានយកទឹកវេទមន្តពិសេសបាននិយាយទៅទឹកវេទមន្តនេះគឺវាមិនពិសេសអីណាណាទេវាមានដូចជាការ៉ែឆ្អឹងមាន់ដូចជាអីផ្សេងផ្សេងសិតតែជារបស់ហូបកាន់បញ្ចូលគ្នាឲ្យទៅជារបស់រាវទៅឲ្យគាត់ផឹកទឹកគាត់នឹងមានកម្លាំងវិញហើយបន្ទាប់មកគាត់ក៏បានបង្កើតផ្លូវឆ្លងភពមួយទៀតឲ្យបិសាចនោះទៅក្រោមដីរីឯអាឡិចវិញក៏បានសៀតឱកាសនេះហក់ទៅលើខ្លួនរបស់បិសាចនោះរួចហើយអាបិសាចនោះដាច់កបណ្ដាលឲ្យបិសាចនោះស្លាប់រួចហើយក៏វាស្រូបបានស្រូបចូលទៅក្រោមដីវិញម្ដងទៀតដូច្នេះពួកគេគឺទទួលបានជោគជ័យហើយនៅក្នុងសង្គ្រាមដ៏អស្ចារ្យមួយនេះប៉ុន្តែសឹកតែជាក្មេងៗទាំងអស់អញ្ចឹងបានន័យថាទោះយើងជាក្មេងក៏ដោយឲ្យតែយើងមានការសហការគ្នាការចេះជួយគ្នាការស្រឡាញ់គ្នានិងការមិនកុហកគ្នាយើងក៏អាចទទួលបានជោគជ័យជាមួយនឹងបិសាចដ៏អស្ចារ្យនេះដូចគ្នាបន្តមកអេឡិចក៏ត្រូវបានគេតែងតាំងឲ្យគាត់នឹងទៅជាស្ដេចដោយសារតែការប៉ិនប្រសប់ការដឹកនាំរបស់គាត់ការយោគយល់និងការចេះស្រឡាញ់របស់គាត់ធ្វើឲ្យពួកគេទទួលបានជោគជ័យឥឡូវនេះក៏ដល់ដែលពួកគេនឹងយកដាវមកប្រគល់ឲ្យ Lady Lake វិញដែរបាទប្រគល់ឲ្យទេពធីតានិបឹងដូច្នេះនឹងរបស់យើងគឺចាប់ត្រឹមតែប៉ុណ្ណេះតើអ្នកទាំងអស់គ្នាគិតថារឿងនេះយ៉ាងម៉េចដែរសូមខមមិននៅខាងក្រោមទាំងអស់គ្នាចំពោះខ្ញុំផ្ទាល់រឿងនេះពិតជារឿងមួយដែលលើកទឹកចិត្តឲ្យក្មេងៗយើងទាំងអស់គ្នានឹងមានការតស៊ូព្យាយាមខំប្រឹងប្រែងរៀនសូត្រទាំងអស់គ្នាដើម្បីទទួលបានជីវិតមួយដ៏ល្អប្រសើរដើម្បីដឹកនាំប្រទេសជាតិឬពិភពលោកតែម្ដងហើយកុំភ្លេចខមមិនទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា